ឥឡូវ ខ្ញុំ សួរ ថា ម្ចាស់ ប្រុស ឯ ពី ដើម ឡើយ មក ហ្នឹង បាទ បាន ចង់ ក្រង ស្រឡាញ់ ម្ចាស់ ស្រី ហ្នឹង កន្លែង ណា អរគុណច្រើន បាទ ថ្ងៃ មក ទៀត ម្ចាស់ ប្រុស ខ្ញុំ សួរ បន្តិច ហើយ មក ទៀត ចង់ បាន បត់ ត្រា បត់ ត្រី ប្រមាណ ដែរ តាម លក្ខភាព អី ហើយ មក ហើយ មក លឿន ឡើង ប្រមាណត្រីម៉ាន 6 3 3
trong mối xây mùi Cú xong chơi rom lên cho mọi con cầm bóng ta bạn đó bạn nâng hai máu và để bảo mình cú ở chỗ camera